ចិត្តកម្មការរបស់យើងត្រូវមានជំនឿថាគាត់បានតបអស់
ងត្រូវបន្តសម្រាប់នេះយើងត្រូវបន្តសម្រាប់នេះយើងត្រូវធ្វើឲ្យលើសសម្រាប់នេះទៀតទេទីមកគោលជំនឿសំខាន់នៅពេលដែលគោលជំនឿយើងមិនត្រឹមត្រូវការអបអរបាយទៅនេះខកទៅណាមិនដឹងថាណានៅពេលដែលយើងបង្ខែងចាត់ទុកថាបបថាបបចាត់ទុកថាបបនៅក្នុងកលែងចាត់ទុកថាបបមិនបងបានអំពើខ្លួននេះក៏ចាត់ទុកថាបបបបគឺមិនបងបានហើយមិនទេមកហើយប្រសាបបខ្លួនមែនទេទៅទីចាំនេះមិនដឹងចាំណាក៏តោះទៅនៅយ៉ាងការមកទៅដល់ពេលហើយចាក់ទៀតមិនទេកូនមួយកូនមួយរបស់យើងតែកាត់ទៅពេលរបស់យើងតែមកវិញយើងបានពូតបាត់បោះអត់មានអត់មានវិញទេហើយទូនទីដែលគាត់បានពូតនោះគឺត្រង់ពីតែរបស់គឺអត់មានទេតែតាមមុខតែគាត់ទៅទៅអត់បានសម្រាប់ទេល្អហើយគាត់ប្រឹងប្រែងដល់ដំបូងមានល្អល្អសម្រាប់គេចង់ឲ្យយើងល្អទីនៅពេលដែលគាត់ចង់ឲ្យយើងល្អមានដំណាងមួយដែលគាត់លះបង់ទៅគឺដំណាងមួយដែលប្រាប់គេហើយធ្វើឬក៏មិនប្រាប់គេថាគាត់ចង់ឲ្យយើងល្អគឺតើប្រាប់ល្អណាអ្នកគាត់ឃើញប្រាប់ល្អនឹងថាយើងធ្វើឲ្យល្អប្រាប់ត្រង់ថាយើងជឿវិញអ្វីទៅជឿពីព្រឹកទៅជំនឿរបស់គេបាទយើងក៏មានតាមយ៉ាងយើងមកនិយាយទេអង្គរបស់ឯងទេស្អីថាយើងត្រូវតាមអស់សមាធិនេះស្នាក់ធ្វើយ៉ាងនេះត្រឹមប៉ុណ្ណឹងគឺត្រូវតាមសមាធិប្រសាទប្រសាទណាវិញគាត់គឺជាអ្នកនាំសារតែគាត់បានទៅព្រឹងខ្លួននេះបានរកចប់មានចំណុចតាមមកតែគាត់បានលេខបានឬក៏ពីប្រាជ្ញាអត់មានទេគេចេះគាត់យ៉ាងគាត់ទៅពីចិត្តទៅយ៉ាងនៅពេលដែលជឿបាត់បង់ទាំងហើយតែការអនុវត្តរបស់យើងគឺបានល្អប្រសើរបានបានប្រសើរដូច្នេះមានកម្រិតណាមួយថាជាចំណុចល្អលើកលែងតែរកបានរបស់សមាគមថាវាល្អឃើញទេនៅបានជំនួសយើងបានធ្វើបានថាល្អមកនេះតោះនេះជំនួសនេះដែរជំនឿត្រង់ណាមួយដែលជាចំណុចអត់លើកលែងតែរកបានការគាត់នឹងប្រាប់ដល់របស់ខ្ញុំខាងគាត់ទៅធ្វើទៅប្រយ័ត្នគឺខ្ញុំអត់ធ្វើខ្លួនឯងប្រាប់ពីរបស់ធ្វើបានណែនាំខ្ញុំមួយជំរុញជំរុញអត់និយាយចាំបានទៅប្រទូនណាហើយយើងបានហាត់ស្មារតីទៅឲ្យខ្ញុំគាត់ហាត់ស្មារតីឲ្យខ្ញុំទៅមកណាទីว่าดีทุกนักบุญอิสลามนะดีนะนี่นะครับท่านนี้เยอะมากบำเพ็ญศาสนาระบอบนี้นะท่านนี้เยอะมากบำเพ็ญศาสนาระบอบนี้นะเอาผู้เนี่ยนึกบ้านบำรุกเนี่ยพระก็เยอะเอาผู้เนี่ยท่านเยอะมากเจริญសាសនាសាហើយយើងបានហើយយើងបានជ្រើសរើសសាស
ទី1ដែលបានរៀបការមកអំពីសហបណ្ឌិតចូលតាមតាមនោះតើតើអពុតើតើគាត់បានបញ្ជាក់ថានាវីសឡាឡោះអាឡៃហ៊ីវ៉ាសឡាមបានមានប្រសាសន៍ថាវ៉ាអៃមូវ៉ាហ៊ីកតតាគុទូអានាតតារីលបៃបោឡៃយូហាវ៉ាណារាវ៉ាសឡាឌីវ៉ាយ៉ាទីម៉ាំគីម៉ាបានណាខ្ញុំសូមស្បជាមួយនឹងអង្គការតាវីអានគាត់ស្បជាមួយនឹងអង្គការទឹកប្រកបណាស់ខ្ញុំបានបន្សល់ទុកហើយគូនេះបានអ្វីដែលគាត់បានបំរៀនសតពីគេរបស់គាត់ដល់ថ្ងៃនេះគឺគូអានសមានណានៅគំរូដល់ស្អែកលឺច្បាស់ទៅយកក៏ច្បាស់ដូចគេទៅយកទៅស្អែកអូខេគូយើងមកទៅយកគឺនិយាយថាគឺប៉ុន្តែអ្នកដែលទទួលមកអំពីនៅវិសរសំគឺបែបដូចតែគឺបរិការទទួលគំរូតែទៅប្រកបមកអំពីអឡាទីណែបរិទីវិញគឺគំរូទៅទៅនេះគឺលើនៃសាសនាគឺទីពីស្វាលើតែចាក់ទៅលើតែចាក់ទៅគឺយើងនឹងមិនតាមតែតែថាទៅទៅបានលោកប៉ាក៏បើបិសុទ្ធបិសុទ្ធហើយពេលដែលមានសិក្ខាពេលដែលមានវិជ្ជាចារៈក៏វាបើកទៅដល់ទីពេលដែលមានសក្ដានុពលអត់មានបាបទេអ្នកដែលអត់មានពុទ្ធជាឆ្នាំក៏អ្នកដែលមានពុទ្ធជាឆ្នាំដែរតាគួរតាគួរយ៉ាងម៉េចយកនៅខាងក្រោមតែណានៅពេលដែលសរុបសំសួរអត់មានបញ្ហាអីធម្មតាប៉ុន្តែពេលដែលមានឧបសគ្គពេលដែលមានខលឧបាពេលដែលមានរឿងរ៉ាវពេលដែលមានលក្ខណៈមានចលនាក្នុងពុទ្ធគោក៏ត្រូវតែគឺបងប្អូនគឺបានសម្រាប់និយាយដល់ថាយើងសិលមុខមុខពេលព្រឹកយុសិទ្ធិហោមុខមានបងយកស៊ីកាយពេលព្រឹកនឹងមានទីម៉ានពេលល្ងាចខាងកាប្រសាសត្វទឹកសត្វពុទ្ធពេលល្ងាចទៅបងយកស៊ីមុំណាបងយកស៊ីមុំកាប់ពេលល្ងាចមានទីម៉ានប្រកបអាចទៅទីម៉ានដូចគេណាពេលនេះអីជាបានអ្នកដែលប្រកាន់ខ្ជាប់អ្នកដែលអនុវត្តតាមទីរបស់របៀបសរសើរមកតែទៅតាមអសត្វទុកទុកប្រកបណាជោគជ័យហើយពេលសម្រាប់សពស្រួលពេលដែលសពឯងល្អអត់មានតាមសតិភាពក៏ដូចជាមានពេលមានប្រព័ន្ធពេលមានអាចារ្យពេលមានពុទ្ធគឺត្រូវតែនៅតែរំងំប
ចឹងជីវិតខ្ញុំត្រូវរបស់ក៏បានដែរប្រកាន់ជាប់តាមពីខាងនេះប្រកាន់ជាប់តាមពីខាងនេះហើយទីតាំងក្រោយបើតោះពីគាត់ទៅរកអងមកក៏បានជួយដែរព្រោះអានគុំទស្សនារបស់អាននេះក៏បានទទួលបានពួកអ្នកមិនត្រូវពិសោធន៍ពីខាងតាមអ្នកដែលឆ្លើយយ៉ាងបន្តនឹងសួរថាតើនៅវិមានកំពុងទួលពីយុគណាតើនៅវិនៅមានទឹកតាមរណាមួយឬអត់ឬក៏មានបានរណាមួយមិនត្រូវសួរអេសួរម្នាក់ម្នាក់អំពីព័ត៌មានអីសាឡូហើយនឹងបានទៅមកសួរពីណាទីណារបស់ទៅអសរមីអត្តតន្តបានបំពេញរបស់ប្រទេសណាអរអរវាឆាយមួយនេះលើឯកានបកាសម្រាប់បានលើកឯកានបណ្ដាបណ្ដាបាក់ឆាយលើបានមួយឬដល់អត់ស្គាល់ផងអ្នកស្គាល់នេះលើកឯកានបណ្ដាបាក់ប្រសាទរបស់ពីនេះសាយើងតមសាប់បានឆ្លើយថាពួកយើងនឹងធ្វើសាកសួរពីអាការៈអ្នកទឹកជាបានផលអ្នកបានបំពេញទូរទីនិងបានផលទៅវិញល្អនេះតែពីសួរសាប់ទោះសាប់ឆ្លើយថាយើងសុំជំនាញអាការៈទៅសាកសួរហើយឯងយ៉ាងណាអ្នកបានបំពេញទូរទីអរហេបានផលរួចតែផលអត់តមអត់ប្រាក់ហើយមកតបបងមានអបអរតាមតបនេះបន្តមកលោកបានលើកព្រៃខ្លាញ់ទៅលើវិញហើយបានកំណត់ការសារៈវិញទៅលើវិញហ្នឹងតទៅតាមសារៈវិញណាតាមលេខអល់ឡោះអ៊ុមម៉ាឡាអល់ឡោះអ៊ុមម៉ាឡាអល់ឡោះអល់ឡោះសុំទៅព្រះសាសនាហើយណាតាមព្រះសាសនាហើយណាសម្រាប់អស់នេះឥឡូវនេះទៅទូកតាមមកទៅទូកនេះអបអរសាទរថាទីជីវ័យរបស់ងាំមុសជីវ័យរបស់ងាំមុសផងដល់ទៅតាមនឹងសតាជឿដែរទៅយើងនិយាយទៅតាមតែទៀតសាំងហ្នឹងរកដំណោះណាមួយដែលយើងនិយាយតាមតែនេះតែនិយាយថាទៅជឿអត់ទេតែជឿអត់ទេតែអរកាទេតែនៅពីប្រាទេតែអរកាតែនៅពីណាតែមិនខាននិយាយវិញទៅសាសនាអរមកអមីនថាអរកាមិនខាននិយាយទីបតាមួយបតាបតាមួយពីលើមកចាតែសារសំខាន់តាំងពីសម្រាប់យើងនេះមានអីមកកលការតាមរូបរបស់តាមតាមមួយជាបានគ្រប់ប្រសាទនេះបានលើសំខាន់ឬបតានោះសុខណទុកគាត់តែគេដែលបានយើងលើបយ៉ាងបញ្ជាក់ពីសារសំខាន់បញ្ជាក់ពីសារសំខាន់ហើយយើងទៅដល់ឯកបង្ហាញណាអាចកំណត់ថាយើងលើ
ើងទៅលើមកហេតុអីទៅចេះមកហេតុតែតែណាយើងអាចថាយើងលើដែលទេថ្ងៃថាយើងនឹងគេតែទៅឬវិសាណាទៅមកថ្ងៃយើងប្រាំពេលមានអ្នកមុស្លីមណាដែលទៅកាន់សាសនាឥស្លាមណាដែលអត់បានទៅតាប្រហែលបានតែបោះឬក៏យ៉ាងណានិយាយរបស់គាត់ណាសត្វតែដល់ណាគឺជារបស់ប្រើសម្រាប់បាទហើយយកតាមទៅគាត់មកទៀតគឺសម្ដីរបស់សហគមន៍ដែលចូលតាមអង្គការក៏ជាអង្គការគូក៏បាននិយាយថាដល់បាត់ការបានហាក់ដល់សោរបស់រាយរបស់សាមក៏មកយកអង្គការទៅទៅពីណាហើយពិសមាអ៊ីឡាអាកូរណាតាអ៊ីឡាអាកូរណាមានហើយណាប្រយ័ត្នណាមានថាមកសោរសារអញ្ចាតោគូយើងទៅមកចាក់តាមពីតាមបបាក់ទៅមកគ្នាបោះសពទៅចំណងអរិយមួយឡាពីសពសូមបិសាសនាដល់បោះស្រាក់ទាំងពីរលើមេក៏រំបានទៅតាមពីអរិយមួយឡាទៅសាសនាអរិយកាលសាសនាតាមតាមតែចាំអង្គមានព្រៃមកកាលព្រៃមកនិតនិយមកាសាសនាសាមញ្ញតាមរហើយមកបោះចាំទីកាត់ថាបោះទៅទៅសម្ដីជាក់ទុកទីតាមបាយនៅនេះគំតាក់ចាំទីតែយើងនឹងមិនអាចយកទៅមកបើការគោះអាតមកតាមសំណាក់តមកសម្ដីរបស់សហបាបន្តមកមានសម្ដីរបស់ប្រមាណដែលនិយាយជាក់និយាយជាក់តាមបាយនៅជាចាំទីទៅនៅយើងមកយើងទៅមកតាមបាទយើងទៅសោរចំពោះអាមីយើងណាសាឡឡោអរ៉ៃសាឡានឹងត្រូវឱកាសសោរនេះលើពីការសោរខ្លួនឯងនិងមនុស្សបតីខ្លួនតែសាឡារបស់សាឡាអាមីនេះគឺសាឡាលើរាជខ្លួនឯងលើពីសាឡាពុកណាលើពីសាឡាពុកណាទីពួយរបស់តាតាយើងបានព្រមនៅជីវរបស់នេះរដ្ឋបាលរបស់សាឡាមីខាងទីនោះដែរសាឡាតោតាមយើងបានទៅតាមតាមមានបាននេះក៏តាមខាងទីណាទៅដែរទៅដែរទៅដែរតែបាននៅពេលដែលមានគឺទីប្រជែងទីឬទីជែងទីឬមួយតែយកខាងតាមនេះមួយទៀតតែយកខាងតោតាមរបស់ខ្លួនតាមយើងចង់ខ្លួនណាយើងតែនិយាយទៅណាពីបញ្ញាយើងស្រឡាញ់ណាពីយើងតែនិយាយទៅទៅខាងខាងយើងស្រឡាញ់ពួកគាត់ជិះនិយាយមិនអាយតាមទៅយករងការពួកគាត់មិនអោយកខ្លួនអត់ខ្លួនមិនមែនទេនៅពេលណានៅពេលឲ្យពួកគាត់យើងប្រើយើងអត់ទៅខ្លួនគាត់ក្នុងខាងណាណាពីខាងគាត់តែនៅតែនិយាយទៅមែនទេអត់ទៅអស់ពួកគេមកហើយក្នុងជាតិអត់នៅពេលដែលគាត់យើងមនុស្សនៅពួកគាត់មកហើយគាត់ធ្វើសុខទៅបានគាត់ប្រើយើងបានទៅធ្វើថាបើខ្ញុំខ្ញុំច្បាស់គាត់ថាបើតែមានខាងគាត់ពេលនេះហើយបើសិនបើយើងសុខចិត្តយកពួកគាត់ចោលមកវិញហើយសុខឬក៏សុខចិត្តយកពួកចាស់ចោលមកវិញឃើញទេពួកគាត់មែនមេនិយាយបងប្រាជ្ញាទៅថាគាត់និយាយទីទីនៅអា
ពីអត់ចិត្តរបស់ខ្ញុំខ្ញុំបានអនុសរណ៍ថាខ្ញុំបានការណាឲ្យប្រើកូនឲ្យសបាយនៅពេលដែលយូរបើសិនកូនតែទៅវិញតាមពីនេះវាតាមតែតែថាតែសបាយណាបាទអរិយសបាយតាមរបស់ខ្ញុំក៏ជាគ្រូបងយ៉ាប្រសិនជាបានបញ្ញាផងទៅប្រើសបាយណាគឺគោលបំណងនេះយ៉ាងទៅនាំឲ្យមកសិកឃើញណាគម្រីនេះគំនិតថាអត់មានបញ្ហាអីទេព្រោះវាមានតែសម្រាប់ប្រមាណវិញ្ញាណអត់មានវាមានតែប្រសិនបើមកតាមទៅត្រង់ស្រីទៀតមិនថាពីណាទៅដាក់ទៅតែបាទមកតែអាចតាមបានបានតាមមួយវិញ្ញាណទៅទៅយើងត្រូវសម្រាប់នៅពីនៅត្រកកាសាលើនីតិការរបស់ខ្លួនឯងនេះតែសម្រាប់នេះយើងបានដឹងថាការអត្តកម្មទៅសម្រាប់ចំពោះដំណើរសងទាំងអស់ការជួយនៅពីយើងតាមសារៈចាំបាច់ត្រូវបង្ខំការរបស់នេះជាពិសេសឃើញហើយមិនលើលើឧទាហរណ៍ការពុកពុករាជកូនណាគាត់ដាក់ខ្លួនឯងដាក់ខ្លួនឯងគឺការយកមកអាមកទៅឆ្នាំខ្លួនឯងចាប់ទេខ្លួនយើងចាប់ទេខ្លួនយើងចាប់ទេបើនេះជាដំណាងាវិបាក់អស់របស់តើលើហើយវិបាក់លើពីបាក់ណាមានសម្រាប់សុខតាមដែលសម្រាប់សុខសុខតាមដែលសុខរបស់យ៉ាងឃើញអាពេលនេះយើងថានេះតាមចិត្តរបស់យើងតែធ្វើរបស់ហើយទៅពីទៅទៅជំនួសពីទៅតែនិយាយមកលើនេះផងនៅបើតែយើងចង់ទៅណាលឹងណាចាតែនេះពេលខំនេះនៅស្នងឯងខ្លួនមកនេះផងនេះបើសិនមកយើងចង់ទៅណាពីព្រឹងទៅយកឬក៏ទៅធម្មតាតាមពុំពេញទៅនឹងការណាមួយណាត្រូវតែពីព្រឹងលើតាមពីមុនទៅនោះតាមទៅពីដាក់ទៅនេះមែនអឺមិនចាំទេហើយការសម្រាប់នេះថាត្រូវឲ្យលើកពីការសម្រាប់ចំពោះអ្នកដទៃលើកពីការសម្រាប់ចំពោះចៅចំពោះបុរាណនៅសន្តិភាពដទៃទៀតសូម្បីតែការសម្រាប់ចំពោះខ្លួនឯងតែតែលើកពីយើងក៏មិនមិនលើកណាទៅយើងក៏អត់ទេអញ្ចឹងទៅអត់នៅពេលដែលយើងធ្វើទៅមិនឯងយើងស្រឡាញ់តែលើកពីស្រឡាញ់ខ្លួនឯងមកលើកពីស្រឡាញ់ពុកម៉ែខ្លួនស្រឡាញ់តូចនៅពេលដែលទៅជួបពិបាកយ៉ាងណាក៏ដោយទៅខ្ញុំបានមិនហើយសម្រាប់សុខភាពខ្ញុំបានមិនថាយើងទៅទៅឡើងខាងទៅទីតាំងនេះអាចទៅតូចសម្រាប់ទីវិរិទ្ធយឺតឬក៏យ៉ាងណាឬក៏បូនក៏ពេលគាត់មកគឺក៏បានយកណាយើងនៅតោះនៅតោះណាតែខាងថាយើងសុខចិត្តទៅលំបាកខ្លួនឯងដើម្បីសុខភាពគឺក៏ធម្មតាគ្នាតែច្បាស់យើងនោះតែនេះយើងសុខចិត្តអត់ខ្លួនយើងហើយសុខចិត្តអត់ខ្លួនយើងគ្មានសុខចិត្តអត់ខ្លួនយើងលំបាកប៉ុន្តែដើម្បីអមរណាស់របស់អល់ឡោះ
ជាបង្ហោះនៅប្រសោនៅការចិនទីខែនោះហើយដែលខ្ញុំអានមាននៅការចិនរបស់ទីហៅថាទេនៅបរិបទហើយខ្ញុំដែរព្រះអង្គមានការចិនព្រះមានការបច្ចិរាទេទីសាមីហើយយ៉ាងណាទីសាមីចិនទីសាមីជាណាតែប្រសោក្នុងការបរិបទជាបាយ៉ាយ៉ាងណាគាត់ថា